សួស្តីបងប្អូនប្រិយមិត្តអរគ្នាឥឡូវនេះយើងចាប់ដើមកម្មវិធីមួយគេហៅថា Free Mark បាទ Free Mark នេះគឺជាកម្មវិធី Free Mark Video Convert បាទគឺជាកម្មវិធីមួយដែលយើង download ពី YouTube យកមកប្រើប្រាស់ហើយវា download វីដេអូអីយកមកដាក់វាអត់មានចុក copyright ព្រោះថាវាទំហំវាផ្សេងផ្សេងគ្នាតែម្ដងបាទបងប្អូនអរគ្នា Free Mark នេះមានបងប្អូនមួយចំនួនគាត់ download មកគាត់ចំណាយលុយទៅទិញពីគេមកណាបាទទៅទិញពីគេដើម្បីយកមកប្រើប្រាស់ក៏ប៉ុន្តែនៅខាងនេះ smart video ចង់បង្ហាញដោយយើងយកវីដេអូហ្នឹងដោយមិនអស់លុយតែម្ដងបាទយើងនឹងសរសេរពាក្យថា free mark video នោះទៀតណា free mark video convert download បាទអូខេឥឡូវយើងដល់ free mark download video free video convert video download ក៏ដូចគ្នាដែរបាទអញ្ចឹងបងប្អូនចូលមកឡានត្រង់ហ្នឹងមកគឺយើងដើមតម្រងនេះយើងសរសេរពាក្យហ្នឹងមកនេះ free mark video convert download បាទយើងក៏យើង download free អញ្ចឹងទៅណាហើយបន្ទាប់មកយើងចូលទៅកន្លែង free mark video download មកបាទបន្តមកបងប្អូនអរគុណនៅឃើញនៅខាងក្រោមនេះវាមានច្រើនវាមាន free mark video convert free mark youtube 2mp3 boom ណា free mark video download បាទអញ្ចឹងជំរឿបងប្អូនចង់ដោនយកមួយណាក៏បានប៉ុន្តែជំរឿរបស់ខ្ញុំគឺខ្ញុំយកពាក្យថាដោនខាងលើបាទហើយ version វាក៏ 4.1.10 ណាអញ្ចឹងយើងដោនវាមកដើម្បីយកមកប្រើមកប្រើប្រាស់ជិះពាក្យតែคลิกមកដោយសារខ្ញុំមានហើយណាខ្លួនមកយើងមានហើយតោះបងប្អូនអរគ្នាប្រកាសគឺចាក់ convert វាពេលយើង convert ហើយវាចេញរបៀបនេះបាទចេញរបៀបនេះបងប្អូនអរគ្នាអាច convert វីដេអូណាមួយដែលខ្លួនពេញចិត្តដល់ប្រភេទ 2AVI មាន download ជាលក្ខណៈ AVI ដល់ convert ជាលក្ខណៈ WMV download ជា Apple download ជា DVD download ជា MP4អូសំតណា MPG download ជា MPG download ជា MP4 download ជា MP3 មក download ជា 3GP download ជា MKV download ជា FLV download ជា Sony បាទ Sony លក្ខណៈច្បាស់ download ជា Inbox download ជា Samsung download ជា Android បាទ download ជា YouTube download ជា Blu-ray download ជា FWF download ជា HTMLS download ជា Nokia download ជា BlackBerry បាទហើយវាមានកម្មវិធីជាច្រើនដែលសម្រាប់របស់នេះមានជម្រើសដើម្បី download មកដូចគឺយើង convert វាយើងចូលគ្នាមកយើងចង់ convert ណាអញ្ចឹងយើងចង់ convert លក្ខណៈវីដេអូណាមួយយើងចូលទៅមកនៅបាទយើងយកវីដេអូណាឧទាហរណ៍យើងយកវីដេអូហ្នឹងបាទសូមរងចាំបន្តិចបាទឥឡូវយើងបានវីដេអូនេះមួយវីដេអូនេះគឺជាលក្ខណៈវីដេអូគេហៅថាជាណាជា MP4 អញ្ចឹងហ៎បាទឥឡូវនេះយើងបើកមើលសាមកអូខេឥឡូវយើងវីដេអូនេះវាវែងអញ្ចឹងយើងត្រូវកាត់វាកាត់ណាកាត់វាប៉ុណ្ណឹងមកហើយយើងចូលទៅពាក្យថាកាត់បាទហើយយើងពាក្យថាអូខេបន្តមកយើងដាក់ download ជាលក្ខណៈអីគេលក្ខណៈ MP លក្ខណៈ MP3 បាទឥឡូវយើងយកវា MP3 មកបាទឥឡូវយើងយកជាលក្ខណៈ MP3 នេះ MP3 បាទយើងជា convert វាមកអានឹងហ្នឹងបាទសូមអធិស្ឋានខ្ញុំសូមបិទសិនតោះបងប្អូនយកពាក្យថា convertតើបងប្អូនអាចកំណត់នៅក្នុងត្រង់នេះណាអាចកំណត់ convert ហ្នឹង9ប្រមាណ96ឬ128អឺ192ណា266ឬក៏យើងធ្វើដោយខ្លួនឯងនេះចូលក្នុងមកយើងអាចយកពាក្យថា stereo ឬក៏យក mono មកទំហំមកទំហំនេះយើងអាចយកប្រមាណនេះមានច្រើនយើងអាចយក1200 12000ណាអាមក2000មកដល់បន្ទាប់មកយើងយកពាក្យថាអូខេអឺយត្រីយើងអាចសរសេរឈ្មោះដល់ខ្លួនក៏បានយើងសរសេរពាក្យថាអីខ្មែរយ៉ាងម៉េចណាខ្មែរអូខេខ្មែរបន្ទាប់មកយើងអូខេបន្ទាប់មកយើងត្រូវយើង
trong đây nãy chừng ấy trong đây chừng ai ta sale tục không nào trong tục nó không video này video này cho nó tục không video là trai xin nó tục lại video chứ chưa convert mà giờ tôi rong trăm tết và số trăm giờ về từ mười tí tới bảy tí là kim scotland ta số sao ông bảy mươi khné là ní dương từ mười mấy dương convert hao rồi nữa là dương từ mười bọc convert dương từ đó và convert dương nơi lại video mà bạn ní cứ chỉ âm pc đại dương convert mà như này bà này âm pc dương convert mà như này chắc chạm sắp đi mà bạn ấy cái chiếc cam thì mua sản phẩm bọn nó hết từ miền bao bao mình chúng nó còn ai tình là bà sân này đắng á cho nên cái này trong đấy cứ mình chạm bạch tình thế cứ dùng download free tạm đó sản phẩm bọn nó này đã qua cho mà tôi xin được trong video này hai còn ai download bàn này gì nghĩa là bây giờ tờプラプラ nơi cam thì bọn quạt bà sống ở con tràn bà sản video miền tây của bọn năng